្នុងគោលបំណងបង្កើនការយល់ដឹងអំពីក្បាច់គុណជនជាតិជប៉ុនដល់កីឡាករកីឡាការិនីវ័យក្មេងសាលាការ៉ាតេដូសូតូកុងកម្ពុជាបានរៀបចំពិធីសម្ដែងចេកទេសនិងការប្រកួតពានរង្វាន់មិត្តភាពក្បាច់ការ៉ាតេដូសូតូកុងឆាកជាតិកាលពីពេលថ្មីនេះនៅពហុកីឡដ្ឋានជាតិអូឡាំពិកគោលបំណងសំខាន់របស់យើងគឺត្រៀមក្នុងលក្ខណៈយូរអង្វែងមួយគឺថានៅក្នុងឆ្នាំ2023រាជរដ្ឋាភិបាលប្រទេសកម្ពុជាស្រុកយើងនឹងក្លាយទៅជាម្ចាស់ផ្ទះនៃកីឡា SEA Games អញ្ចឹងកីឡាការ៉ាតេនឹងវាជាវិញ្ញាសាមួយអញ្ចឹងដើម្បីត្រៀមលក្ខណៈឲ្យកីឡាករយើងនេះមានលទ្ធភាពមានលក្ខណៈសម្បត្តិដែលអាចឡើងប្រកួតក្នុងឆាកអន្តរជាតិបានខ្ញុំថាយើងសាលាយើងគិតថាมันអាចធ្វើក្នុងមួយឆ្នាំពីរឆ្នាំបានទេព្រោះកីឡាវាស៊ីពេលវេលាហើយវាត្រូវពង្រឹងសមត្ថភាពពង្រឹងបច្ចេកទេសពង្រឹងកម្លាំងបាយកម្លាំងចិត្តទាំងអស់ហ្នឹងអញ្ចឹងបានយើងប្រឹងប្រែងថាមួយឆ្នាំយើងធ្វើកថាកម្មវិធីកម្រិតជាតិហ្នឹងដើម្បីលើកកម្ពស់ទី1លើកកម្ពស់កីឡាហ្នឹងផងពង្រឹងសមត្ថភាពនិយាយគ្នាការពង្រឹងសមត្ថភាពហើយពេលដែលយើងមានកីឡាករ400នាក់វាយក្បាច់ជាមួយគ្នាបើគាត់មិនសមជាមួយគ្នាគាត់មិនអាចបង្ហាញភាពរលូនបានទេនឹងទី1ទី2យើងចង់ឲ្យពង្រឹងស្មារតីរួបរងគ្នាយើងចង់ពង្រឹងស្មារតីសាមគ្គីគ្នាយើងចង់ពង្រឹងស្មារតីគោរពគ្នាហើយកីឡាការ៉ាតេហ្នឹងគឺជាកីឡាមួយដែលមានវិន័យដ៏ខ្ពស់ណាពិធីសម្ដែងបច្ចេកទេសនឹងការប្រកួតពានរង្វាន់មិត្តភាពក្បាច់ការ៉ាតេដូសូតូកុងឆាកជាតិនេះមានការចូលរួមពីកីឡាករកីឡាការិនីប្រមាណ700នាក់ចូលរួមក្នុងនោះមាន33ក្លឹបការ៉ាតេមកពីរាជធានីភ្នំពេញខេត្តព្រះសីហនុកណ្ដាលនិងបាត់ដំបងការសម្ដែងបច្ចេកទេសក្បាច់ការ៉ាតេបានប្រព្រឹត្តទៅដោយមានការចូលរួមពីកុមារអាយុក្រោម10ឆ្នាំកីឡាករកីឡាការិនីអាយុ15ឆ្នាំនិង16ឆ្នាំក្នុងនោះដែរក៏មានការសម្ដែងបច្ចេកទេសកាតាជាក្រុមនិងគូមីតជាការប្រកួតប្រយុទ្ធជាលក្ខណៈមិត្តភាពពីនោះក៏មានការសម្ដែងបច្ចេកទេសក្បាច់គុណផ្សេងៗពីលោកគ្រូជំនាញដូចជាប្រភេទក្បាច់សូតូកាន់វ៉ាដូយុគូយូយុជាដើមយើងបង្ហាញលើកនេះជាអ្វីដែលល្អគឺថាពួកកីឡាសាលាពួកយើងនឹងយើងតែក្បាច់ឈុតកង់តែលើកនេះយើងបោះដៃយើងប្រមូលមិត្តណែកីឡានៅក្បាច់ដទៃទៀតដូចជាណែបាដូរយូបាទហើយយើងសង្ឃឹមថាពេលយើងធ្វើលើក្រោយយើងអាចទាញក្បាច់ការ៉ាតេឈីតូរយូហ្គោជូរយូអីមកទៀតណាអញ្ចឹងតិចម្ដងតិចម្ដងអញ្ចឹងព្រឹកមិញហ្នឹងល្អមើលគាត់ថាយើងឃើញអ្នកកីឡាករដែលគាត់ហាត់មួយចំនួនហ្នឹងគាត់ឃើញអូក្បាច់គេវាអញ្ចឹងក្បាច់យើងវាអញ្ចឹងប៉ុន្តែជាការផ្លាស់ប្ដូរណែសមត្ថភាពជាការផ្លាស់ប្ដូរបច្ចេកទេសជាការផ្លាស់ប្ដូរការពិសោធន៍ណាដើម្បីពង្រឹងសមត្ថភាពយើងបាទអញ្ចឹងយើងមើលទៅណែកីឡាករដែលឡើងមកហ្នឹងបាទ7500នាក់ហើយយើងអត់គិតថែម200នាក់ទៀតដែលក៏អត់ទាន់ដល់សមត្ថភាពអាចឡើងបានទេអញ្ចឹងយើងបំពោគាត់ហ្នឹងអញ្ចឹងគាត់អង្គុយមើលទៅឯងបើខាងនោះគេឡើងបានខ្ញុំត្រូវប្រឹងដែរ
ចឹងយើងសង្ឃឹមថាឆ្នាំក្រោយឆ្នាំក្រោយទៀតគាត់អាចខំប្រឹងប្រែងហាត់នៅក្នុងមូលដ្ឋានប្រកបនៅក្នុងក្លឹបប្រកបណាដើម្បីគាត់អាចចូលរួមក្នុងកម្រិតជាតិការរៀបចំពិធីសម្ដែងបច្ចេកទេសនិងការប្រកួតជាលក្ខណៈមិត្តភាពបាច់ការ៉ាតេដូសូតូកង់បានទទួលការអបអរសាទរពីសំណាក់អាយដមហងជុននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាអាយដមបានមានប្រសាសន៍កោតសរសើរអំពីការខិតខំប្រឹងប្រែងរបស់សាលាការ៉ាតេដូសូតូកង់ដែលបានរៀបចំជាព្រឹត្តិការណ៍នេះឡើងជាសកម្មភាពគាំទ្រដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាលើការជំរុញការអភិវឌ្ឍវិស័យកីឡានៅកម្ពុជាសំខាន់បំផុតគឺការបណ្ដុះបណ្ដាលការបណ្ដុះបណ្ដាលគឺការក្រសួងក៏ដាក់ចេញនូវគោលនយោបាយបាទយើងបានអនុម័តហើយថាបានអនុម័តគោលនយោបាយអភិវឌ្ឍវិស័យកីឡាកីឡាយើងរៀបចំជា National Game ជាការប្រកួតជាតិការពង្រឹងកីឡាតាមសាលារៀនសំខាន់ផុតការពង្រឹងនៅតាមការតសហព័ន្ធនីមួយៗអញ្ចឹងហើយកន្លែងនេះក៏ជាជួយការចូលរួមចំណាយដែររបស់សហព័ន្ធកីឡាការ៉ាតេដូនឹងដើម្បីអភិវឌ្ឍវិស័យការ៉ាតេនឹងទៅពេលដែលយើងបដោះថ្នាលពីក្រោមទៅគាត់ហាត់មកវិញទៅពី2023នឹងយើងនឹងបានជោគជ័យបាទតាមការឲ្យដឹងពីអ្នកជំនាញផ្នែកកីឡាការ៉ាតេការ៉ាតេគឺជាប្រភេទកីឡាដែលមានវិន័យតឹងរ៉ឹងអ្នកដែលចូលហាត់រៀនផ្នែកកីឡានេះនឹងយល់អំពីតម្លៃនៃវិន័យការគោរពខ្លួនឯងនិងមានសាមគ្គីភាពនៅក្នុងសហគមន៍អាយដមហងជុននរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានវិតម្លៃខ្ពស់ចំពោះសាលាការ៉ាតេដូសូតូកង់ដែលបាននឹងកំពុងចូលរួមចំណែកយ៉ាងសំខាន់ស្របទៅនឹងយុទ្ធសាស្ត្ររបស់ក្រសួងអប់រំយុវជននិងកីឡាក្នុងការលើកស្ទួយក៏ដូចជាអភិវឌ្ឍវិស័យកីឡានៅកម្ពុជាការរៀបចំបង្ហាញចេកទេការ៉ាតេដោយសាលាការ៉ាតេដូសូតូកង់នេះគឺជាព្រឹត្តិការណ៍មួយសំខាន់ដើម្បីលើកស្ទួយនៅការគេថាអភិវឌ្ឍនៅកីឡាការ៉ាតេដូនេះក៏ដូចជាកីឡាការ៉ាតេក៏ដូចជាក្បាច់គុនបុរាណជប៉ុនផ្សេងៗទៀតដែរដោយសារតែការយើងរៀបចំព្រឹត្តិការណ៍នេះគឺយើងចង់ឲ្យមានការចូលរួមពីគ្រប់ក្លឹបទាំងអស់ហើយដើម្បីតាក់ទាញឲ្យយុវជនយើងចូលចិត្តកីឡាចូលហាត់កីឡាទាំងកីឡាក្បាច់គុនបុរាណជប៉ុនក៏ដូចជាក្បាច់គុនបុរាណខ្មែរហើយជាពិសេសដើម្បីត្រៀមខ្លួននិងបណ្ដុះបណ្ដាលចិត្តស្នាលសម្រាប់ការចូលរួមប្រកួតព្រឹត្តិការណ៍អូឡ িম্প ិកកីឡាអូឡ িম্প ិកឆ្នាំ2020ហ្នឹងគឺនៅជប៉ុនគឺគេនឹងស្នើសុំបញ្ចូលកីឡាការ៉ាតេដូនេះជាកីឡាអូឡ িম্প ិកបាទឥឡូវនេះជាកីឡាតំបន់អាស៊ីអាគ្នេយ៍ជាចូលកីឡាអូឡ িম্প ិកហើយទឹកនោះក៏ត្រៀមសម្រាប់កម្ពុជាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023បាទអញ្ចឹងដើម្បីត្រៀមយើងត្រូវបណ្ដុះបណ្ដាលថ្នាលពីឥឡូវនេះគឺពីក្មេងទៅបាទអញ្ចឹងការផ្លាស់ប្ដូរបទពិសោធន៍គឺសំខាន់ដើម្បីឲ្យក្រុមមួយមួយមើលគ្នាទៅវិញទៅមករៀនសូត្រពីគ្នាចាញ់យើងឃើញថាសំខាន់បំផុតនៃការហាត់ការ៉ាតេនេះគឺការហាត់ឲ្យបានត្រឹមត្រូវអាយុដំសុកស៊ីផាណានាយកសាលាការ៉ាតេដូសូតូកង់កម្ពុជានិងជាម្ចាស់ខ្សែក្រវ៉ាត់ខ្មៅកម្មដានបានថ្លែងអំណរគុណដល់បណ្ដាក្រុមហ៊ុនដែលបានចូលរួមឧបត្ថម្ភគាំទ្រផ្នែកកីឡាមួយនេះគាំទ្រដល់ការរៀបចំព្រឹត្តិការណ៍នេះឡើងជាពិសេសចូលរួមលើកស្ទួយវិស័យកីឡានៅកម្ពុជា
ក្រុមហ៊ុនធំៗដែលបានចូលរួមឧបត្ថម្ភគាំទ្រទាំងផ្នែកសម្ភារៈនិងថវិកាដល់ព្រឹត្តិការណ៍សម្ដែងបច្ចេកទេសការ៉ាតេដូនេះមានដូចជាភ្នំពេញសិទ្ធិ Center AIA ជីជាក្រុមហ៊ុន Sport Complex ហាងកាហ្វេនិងហាងនំប៉័ង Brown និងក្រុមហ៊ុនជាច្រើនទៀតយើងមកទីនេះដើម្បីឧបត្ថម្ភគាំទ្រក្នុងព្រឹត្តិការណ៍នេះខ្ញុំពិតជាមានអារម្មណ៍រំភើបណាស់ដែលបានឃើញកីឡាករកីឡាករនីបង្ហាញនូវសមត្ថភាពដ៏អង់អាចក្លាហានពួកគេមានការស្រឡាញ់និងចូលចិត្តកីឡានេះជាខ្លាំងខ្ញុំរីករាយនឹងបន្តគាំទ្រព្រឹត្តិការណ៍នេះទៀតសម្រាប់ខ្ញុំតោះខ្ញុំមានសេចក្តីរីករាយយ៉ាងខ្លាំងដោយឃើញក្មេងៗសកលក្រោយនិងក៏ដូចជាយុវជនប្រុសស្រីដែលគាត់បានឆ្លងកាត់តាមការហាត់កីឡាបានពង្រឹងនៅសុខភាពគាត់ក៏ដូចជាវិន័យនិងប្រាជ្ញានិងការងារជាក្រុមរបស់ពួកគាត់ខ្ញុំមានសេចក្តីរីករាយណាស់នឹងបន្តនៅការ sponsor នៅ event បែបនេះIt's part of our plan. នេះគឺជាលើកទី3ហើយដែលយើងបានចូលរួមឧបត្ថម្ភគាំទ្រព្រឹត្តិការណ៍នេះយើងនឹងបន្តគាំទ្រដល់កីឡាក្នុងវិស័យអប់រំយើងមានអារម្មណ៍រំភើបដែលបានឃើញបងប្អូនកុមារនិងយុវជនរីករាយជាមួយកីឡាដែលធ្វើឲ្យពួកគេមានទំនុកចិត្តលើខ្លួនឯងមានការចម្រើនវ័យធំឡើងនិងក្លាយជាអ្នកដឹកនាំប្រទេសនាពេលអនាគតក៏ពិតបើសិនជាសម្រាប់ក្រុមហ៊ុនហ្មងជាផ្នែកមួយនៃការងារសង្គមដែលក្រុមហ៊ុនត្រូវតែធ្វើទី2យើងឃើញថាវិស័យកីឡាជាវិស័យមួយស្នូលរបស់ប្រទេសវាមិនគ្រាន់តែជាសុខភាពតែវាជាការរួមផ្ដុំសាមគ្គីដើម្បីឲ្យក្មេងៗចំនួនក្រោយគាត់យល់ពីហៅថាឆន្ទៈរួមមួយដើម្បីចេះធ្វើការជាមួយគ្នាដើម្បីរៀបចំអាកម្មវិធីអនឹងយើងត្រូវការអ្នកគ្រប់គ្រងសំខាន់ណាការគ្រប់គ្រងហ្នឹងបើយើងអត់មានការគ្រប់គ្រងព្រោះរៀបចំវាត្រូវការសហយណាប៉ុន្តែវាមិនមែនត្រឹមតែលុយទេវាត្រូវការជំនាញវាត្រូវការបច្ចេកទេសវាត្រូវការ100មុខបើនិយាយជាក់ស្ដែងអញ្ចឹងខ្ញុំចង់បំផុសចលនាមួយជាចលនាគ្រប់គ្រងកម្រិតជាតិមួយព្រោះថាអ្វីយើងធ្វើនេះមិនមែនសម្រាប់ថាស្លាយទេគឺគ្រប់គ្រងកម្រិតជាតិអញ្ចឹងបានឯកឧត្តមរដ្ឋមន្ត្រីហងលោកបណ្ឌិតហងជុនអរុនគាត់មកចំណាយពេលមកដើម្បីមកជួយជំរុញជួយបំផុសជួយលើកកម្ពស់ស្មារតីនៃកីឡាហ្នឹងជាពិសេសជួយលើកទឹកចិត្តយើងនេះដែលជាសាលាហ្នឹងដើម្បីជួយចូលរួមនៅក្នុងការអភិវឌ្ឍវិស័យកីឡាហ្នឹងសាលាការ៉ាតេដូសូតូកង់កម្ពុជាតែងតែរៀបចំនូវព្រឹត្តិការណ៍សម្ដែងបច្ចេកទេសការ៉ាតេចំនួន2ដងក្នុងមួយឆ្នាំការរៀបចំនេះជាឱកាសមួយដែលអាចឲ្យកីឡាករកីឡាករនីការ៉ាតេវ័យក្មេងមកពីបណ្ដាក្លឹបផ្សេងផ្សេងគ្នាបានជួបគ្នាដកស្រង់នូវបទពិសោធន៍ក៏ដូចជាមកទទួលយកនូវបច្ចេកទេសការ៉ាតេថ្មីថ្មីពីលោកគ្រូជំនាញជាពិសេសត្រៀមអត្តពលិកឲ្យបានរួចរាល់សម្រាប់ការប្រកួតនៅក្នុងកម្មវិធី SEA Games ដែលប្រទេសកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងឆ្នាំ2023